ឯអ្នកនេះគឺជាម៉ាស៊ីនតម្លៃ330ដុល្លារអ្នកនេះចង់រៀបនៅ God of PC Game ស្ពេករបស់វាគឺ i5 ចំនួនទី4ជាមួយនឹង RX 574G RAM 8G SSD 120G បោះ HD 500នេះជាម៉ាស៊ីនតម្លៃ330ដុល្លារជាមួយនឹងសំបកខេះមួយនេះអានេះគេថែមយកសំបកខេះថែមលុយតិចតួយកសំបកខេះនេះដែលមានភ្លើងឲ្យថែមលុយតិចតួយកអា Fan RGB 4គ្រាប់ប្រាដែរ RGB 4គ្រាប់ជាមួយ Power Original ហើយបើសិនអ្នកនេះអានេះធានារយៈពេល3ខែលើ Hardware ចំពោះការយកទៅកាត់តវីដេអូឲ្យល្មមមកប្រើល្បឿនលឿនចាប់ពីចំនួនទី4ឡើងគឺ M តែម្ដងប្រាដែរមកទី4គឺ M វាមានល្បឿនលឿនអត់តាក់ទេប្រើស្រួលកាប់សេរីនេះទេម៉ាស៊ីននេះលេងហ្គេមបានទាំងអស់លើលោកយើងអាចរ៉ាន់ហ្គេមបានទាំងអស់នៅលើលោកនៅពេលបច្ចុប្បន្ននេះលេងស្អីក៏បានដែរប្រាដែរស៊ីភុយបានទាំងអស់តម្លៃ330ដុល្លារមួយនេះ warranty រយៈពេល3ខែទៅលើ hardware បញ្ហាគឺយើងដូរថ្មីតែម្ដងអ្នកនរមានបញ្ហា power ដូរ power មានបតបញ្ហាបតដូរបតឬក៏ VGA ដូរ VGA ចោលដែរអូខេអ្នកនរទីធានា3ខែគឺធានាបែបហ្នឹងអូខេអ្នកនរហើយបើសិនអ្នកនរចង់បានធានាមួយឆ្នាំទាំងអស់ចង់បានលើសនឹងទៀតចង់បានធានាដល់មួយឆ្នាំថែមលុយត្រឹមតែ30ដុល្លារទៀតតែប៉ុណ្ណោះធានាបានមួយឆ្នាំប្រាដឺណាធានារយៈពេលមួយឆ្នាំឲ្យគឺមួយឆ្នាំហ្នឹងធានាលើ hardware មានបញ្ហាគេដូរថ្មីឲ្យកុំឲ្យទៅក្លាប់ក្លាប់នោមដាក់ឬក៏ទឹកចូលអាហ្នឹងគេធានាឬក៏ឆេះគេធានាឲ្យទេណាអ្នកនរនេះបើសិនជាប្រើទៅមានបញ្ហាលុតខ្លួនឯងវាដាច់អញ្ចឹងយើងមើលឲ្យហើយយើងឆេះមានបញ្ហាឯមួយយើងដូរថ្មីតែម្ដងរយៈពេលមួយឆ្នាំបើសិនអ្នកនេះចង់បានធានាវិញថែមលុយតិចតួចទៅហ្នឹងហើយអូខេអ្នកនេះដល់បានតាមវីដេអូនេះ